បាទជំរាបសួរពុកម៉ែបងប្អូនអរគ្នានឹងហើយសម្រាប់បងប្អូនដែលអាសាសួរថា ACLEDA មានសំឡេងទទួលប្រាក់ហើយតើ ABA មានអត់នឹងហើយសម្រាប់ឥឡូវ ABA ក៏មានដែរបងប្អូនអញ្ចឹងដើម្បីការកំណត់សំឡេងនៅពេលដែលទទួលលុយឬក៏បាញ់លុយហ្នឹងបងប្អូនតាមរយៈ app ABA អញ្ចឹងយើងធ្វើបានដូចគ្នាឥឡូវនឹងហើយសម្រាប់បងប្អូនដែលអត់ទាន់បានដាក់ទេអញ្ចឹងបងប្អូនជួយធ្វើការបើកសំឡេងពេលទទួលប្រាក់ឬក៏ផ្ទេរប្រាក់នឹងបងប្អូនកុំឲ្យខាត់ពេកអញ្ចឹងបងប្អូនចូលមកក្នុង app ធនាគារ ABA មកហើយនឹងហើយបន្តមកទៀតវាចេញបែបនេះបន្តមកទៀតបងប្អូនចុចលើកន្លែង profile បងប្អូនចុចលើ profile នេះមកហ្នឹងហើយបន្តមកទៀតបងប្អូនអស់មកលើមកអឺឃើញពាក្យថាអឺមុខងារបន្ថែមអញ្ចឹងបងប្អូនចុចលើកន្លែងមុខងារបន្ថែមហ្នឹងមកហើយលេខកូដហ្នឹងបងប្អូនលេខកូដយើងដកលុយលេខកូដយើងចាយលុយនឹងបងប្អូនដើម្បីយើងចុចទៅលើអឺមុខងារបន្ថែមហ្នឹងហើយវាចេញមកបែបនេះបងប្អូនណាអញ្ចឹងនេះកន្លែងគេដាក់ថាបើកមុខងារ Pay Sound ណាអញ្ចឹងយើងធ្វើការបើកកន្លែងហ្នឹងមកនឹងបងប្អូនគ្រីមកហើយយើងបើកដំណើរការបងប្អូនយើងបើកដំណើរការមកហើយនឹងឲ្យសំឡេងយើងជ្រើសរើសប្រភេទសំឡេងបានបងប្អូនយើងមានសំឡេងអឺបុប្ផាសំឡេងមនុស្សស្រីនិងមនុស្សប្រុសបងប្អូនហើយនឹងឲ្យយើងយើងកំណត់ជាសំឡេងដាក់នេះមកអញ្ចឹងយើងចង់ដាក់សំឡេងមនុស្សប្រុសក៏បានមនុស្សស្រីក៏បានបងប្អូនហ្នឹងហើយយើងកំណត់លើហ្នឹងមកហើយបន្តមកទៀតហើយភាសាយើងរើសភាសាខ្មែរហ្នឹងមកឬក៏បងប្អូនចង់ដាក់ភាសាអង់គ្លេសឬក៏ភាសាចិនអីហ្នឹងទៅសេបងប្អូនតែខ្ញុំដាក់ភាសាខ្មែរហើយហ្នឹងហើយបងប្អូនតែប៉ុណ្្នឹងទេយើងយើងថយក្រោយមកគឺពេលដែលយើងធ្វើការទទួលប្រាក់ឬក៏យើងផ្ទេរប្រាក់អីយើងអាចលឺសំឡេងចំនួនទឹកប្រាក់ហើយហ្នឹងហើយវីដេអូនេះមានតែប៉ុណ្្នឹងទេបងអរគុណ។